បងប្អូនចាជម្រាបសួរបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនសុខសប្បាយចាបើសិនជាបងប្អូនចង់ឃើញវីដេអូថ្មីថ្មីបន្តបន្ទាប់ទៀតអំពីការធ្វើដំណើរក្នុងប្រទេសហូឡង់ក៏ដូចជាជីវភាពរស់នៅប្រទេសហូឡង់និងដំណើរកម្សាន្តផ្សេងផ្សេងទៅប្រទេសផ្សេងផ្សេងទៀតបងប្អូនជួយចុច like និង share ដើម្បីបានវីដេអូថ្មីថ្មីអញ្ចឹងណាបងប្អូនចាអរគុណច្រើនចាហើយទស្សនភាពនេះគឺគ្រួសារខ្ញុំគាត់ជូនខ្ញុំទៅធ្វើការពេលព្រឹកចាខ្ញុំចង់ធ្វើអឺវីដេអូពីសកម្មភាពដែលខ្ញុំទៅធ្វើការអញ្ចឹងប៉ុន្តែពេលណាខ្ញុំជិះកង់ទៅវាពិបាកហើយណាមួយអត់អត់គ្រប់ច្បាប់ទៀតបើសិនជាយើងជិះកង់យើងធ្វើវីដេអូអញ្ចឹងណាបងប្អូនចាកន្លែងផ្លូវដែលមនុស្សជិះកង់ហ្នឹងគឺផ្លូវដែលខ្ញុំជិះកង់រាល់ថ្ងៃហ៎បងប្អូនចាហើយអឺបានគ្រួសារជូនទៅអញ្ចឹងទៅបានដៃធ្វើវីដេអូអញ្ចឹងណាបងប្អូនចាអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នាសុខសប្បាយចា។